ដោយអនុវត្តតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងមានការណែនាំចង្អុលបង្ហាញពីលោកនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសក៏ដូចជាបានការគាំទ្រពីអាយឧត្តមឃុងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញកាលពីរសៀលថ្ងៃទី29ខែតុលាឆ្នាំ2020លោកឧត្តមសេនីយ៍ឯករតស្រៀងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខណ្ឌដង្កោបានដឹកនាំកងកម្លាំងចម្រុះរួមមានកងរាជអាវុធហត្ថរាជធានីភ្នំពេញកងនគរបាលជាតិកងពលតូចថ្មើរជើងលេខ70សហការជាមួយកម្លាំងអាជ្ញាធរខណ្ឌក៏ដូចជាកម្លាំងប្រជាការពារសរុបប្រមាណ500នាក់បានចុះបោះលាងសម្អាតផ្ទះនិងស្ដារហេដ្ឋារចនាសម្ព័ន្ធនៅក្នុងបរិវេណ VIP ដើម្បីជួយដល់ប្រជាពលរដ្ឋនៅក្នុងបរិវេណទាំងមូលដែលបានជម្លៀសទៅរស់នៅទីទួលសុវត្ថិភាពអស់មួយរយៈនិងទើបចូលមកកាន់លំនៅឋានវិញក្រោយពីទឹកស្រកហើយមានការខូចខាតសម្ភារៈផ្ទះនិងផ្លូវថ្នល់ប្រឡាក់ភក់ជ្រាំប្រព័ន្ធលូមួយចំនួនត្រូវស្ទះរួមជាមួយសម្រាមពាសពេញគ្រប់ទីកន្លែងដោយឡែកនៅក្នុងយុទ្ធនាការជួយបោះលាងសម្អាតផ្ទះនិងស្ដារហេដ្ឋារចនាសម្ព័ន្ធជូនដល់ប្រជាពលរដ្ឋនេះពេលនេះអាវុធហត្ថរាជធានីភ្នំពេញបានប្រើប្រាស់កម្លាំងចូលរួមចំនួន200នាក់និងសម្ភារៈមានឡានទឹកប៉ែលចបបង្គីអំបោសថងច្រកសម្រាមគ្រប់ដៃរួមជាមួយកម្លាំងចម្រុះដតីទៀតដូចខាងលើយកចិត្តទុកដាក់បម្រើប្រជាពលរដ្ឋប្រកបដោយស្មារតីសាមគ្គីភាពក្នុងនាមជាខ្មែរតែមួយក្នុងឱកាសនេះផងដែរលោកឧត្តមសេនីយ៍ឯករតស្រៀងក៏បាននាំយកអាហារសម្រន់មាននំប៉ាវភេសជ្ជៈបើកម្លាំងនិងទឹកសុទ្ធចែកជូនក្រុមការងារបរិភោគគ្រប់គ្នាដោយតាមទម្លាប់ដែលលោកតែងតែធ្វើក្នុងរយៈកាលកន្លងមកប្រកបដោយមនោសញ្ចេតនារីករាយស្និទ្ធស្នាលក្រោយពេលបោះលាងសម្អាតចប់បរិយាទាំងមូលប្រែជាជ្រះស្អាតឡើងវិញហើយប្រជាពលរដ្ឋក៏សប្បាយចិត្តយ៉ាងខ្លាំងនិងបានថ្លែងការកោតសរសើរនិងអរគុណកងកម្លាំងចម្រុះអាជ្ញាធរមូលដ្ឋានក៏ដូចជាថ្នាក់ដឹកនាំដែលតែងតែយកចិត្តទុកដាក់ជួយសង្គ្រោះនិងបម្រើពួកគាត់គ្រប់ពេលវេលាពេលនោះគឺប្រជាពលរដ្ឋនៅស្ដាក់នេះគាត់អត់មានបានត្រៀមខ្លួនថាវាលិចជ្រៅយ៉ាងណាយើងគាត់ជួនបើកខ្សាច់មកទុកមកផ្ទះស្មើថាអាចគប់បានណាពេលក្រោយមកវាទឹកឡើងកំហុកខ្លាំងពេកវាអញ្ចឹងមានតែគាត់ខ្លះជួនដល់វ៉ាន់កូនចៅចេញសិនអញ្ចឹងទ្រព្យសម្បត្តិគាត់គឺនៅនឹងទាំងអត់មានឡានមានម៉ូតូក៏លិចក្នុងទឹកហ្នឹងអញ្ចឹងស្ថានភាពហ្នឹងគឺវាលឿនមែនតើយើងត្រៀមខ្លួនអត់ទាន់ហើយធ្វើឲ្យយើងបាទខូចខាតទ្រព្យសម្បត្តិច្រើនប៉ុន្តែក្រោយមកគឺមានកងកម្លាំងគាត់ចុះមកជួយច្រើនអញ្ចឹងបានខ្ញុំបានមានទូខាងកងកម្លាំងមកគាត់បានចុះមកជួយយកម៉ូតូខ្ញុំទៅលើអីខ្ញុំជូនអីវ៉ាន់អីទៅលើជាបដាដោយសារមានកងកម្លាំងគាត់ចុះមកជួយច្រើនកាន់ដល់ប៉ុន្តែបើគិតទៅពីអារម្មណ៍ដែលយើងនឹកស្មានថាវាមិនដែលមានទឹកចំនួនដល់ហ្នឹងណាពេលវាកើតមកភ្លាមគឺធ្វើឲ្យយើងហ្នឹងវាស្លន់ស្លោវាពិបាកថាយើងតំបន់យើងមិនដែលលិចទេស្រាប់មកលិចអញ្ចឹងយើងអត់ត្រៀមអីទាំងអស់អញ្ចឹងគិតថារំពេលហ្នឹងយើងស្លន់ស្លោធ្វើអីក៏មិនកើតទេប៉ុន្តែយើងសំណាងដែរយើងបានកងកម្លាំងក៏មកជួយតន់ពេលវេលាតាមពិតថ្ងៃនេះសប្បាយចិត្តហើយរំភើបមែនទែនហើយតាំងពីលិចមកទៅមកថ្ងៃហ្នឹងដែរមកថ្ងៃហ្នឹងចំថ្ងៃពួកគាត់ចុះជួយបាទហើយអរគុណមែនទែនដល់កងកម្លាំងយើងដែលបានជួយសម្អាតខ្ញុំគិតថាបើខ្ញុំពីណាប់ទៅប្រពន្ធ3 4ថ្ងៃតន់ហើយនេះហើយឡើយថ្ងៃនេះបានបងគាត់មកជួយបាញ់ឡើយឡើងស្អាតហើយខ្ញុំសម្អាតតែថែមតតិចទៅវាហើយហើយបាទអរគុណបងកងកម្លាំងគ្រប់ស្ថាប័នទាំងអស់ខ្ញុំឃើញថាតាំងពីថ្ងៃកើតហេតុទុស្សកចំនួនមកគឺថាពួកគាត់សស្រាក់សស្រាមមែនទែនបាទក្នុងការជួយសង្គ្រោះជីវរដ្ឋរបស់យើងណាទាំងយប់ទាំងថ្ងៃឃើញថាប្រចាំការ24ម៉ោងមានតែថ្លែងអរគុណហើយនឹងសូមអរគុណជូនពរបងសុខភាពល្អទាំងអស់គ្នាបាទខ្ញុំសូមផ្ដាំផ្ញើទៅកងកម្លាំងប្រដាប់អាវុធជាដោយកងរាជអាវុធហត្ថខាងផ្នែកបងជាអធិការបលីឬក៏ជាសន្តិសុខ VIP ក៏ជាយោធាដែលបានចូលមកសហការរួមគ្នាសម្អាតនៅបរិវេណ VIP នេះគឺខ្ញុំមានចិត្តអាណ័យត្រេកអរយ៉ាងខ្លាំងចំពោះដែលមានស្មារតីជួយសង្គ្រោះដល់ជនរងគ្រោះដោយទឹកជំនន់លិចបាទខ្ញុំសប្បាយរីករាយណាស់ដែលឃើញកងកម្លាំងគាត់មកប្រងពេលទៅមើលឃើញគាត់សកម្មជួយលៀនជួយអីហ្នឹងតែមិនឃើញថាធ្វើឲ្យយើងមានទំនុកចិត្តលើកងកម្លាំងដែលគាត់អាចជួយផ្ដល់ជាកម្លាំងមកជួយលៀនសម្អាតពិសេសតាមផ្ទះតាមផ្លូវអញ្ចឹងឃើញថាវាបានស្អាតលឿនពិសេសយើងគិតថាគាត់មានទឹកចិត្តអរណាស់ដែលគាត់ឃើញយើងជួបលំបាកគាត់មកជួយពេលយើងពេលមានលំបាកអញ្ចឹងណាបាទ
บสมมติลายมนกุลยิบบงได้ยมภูริรัฐบาลโดยที่กองกำลังอัญญาเทวได้กวาดบานสระสระมาจุยกลางเยื่อตอนปีเวียตัวบ่ายเยิ้งเคยท้าเวียนเล็กยางผมพกเป็นเต้นปันกลายมากวาดบานมาจุยเมียนเมียนเนี่ยเคยคางรัฐบาลเคยคางสปรอจุนยิชรานกวาดเยาะอมนอนใจเนี่ยบ่าคิมซุมออกกุลดอลบองโอนกองกำลังประดับอาวุธครุบประเภทได้กอดจอมาช่วยเมียนตังขณะมีเชียร์กาเมียนตังปีอาวุธหัดได้กอดจอมาช่วยตังปีไงเล็กตักตะโบงมาไหมฉันกาได้กอดเพื่อนี่คือกอดเมียนสกามาเพียมวยได้รอบังฮายมปีตักจัดสลายเชียร์ปรอดปีถนัดดักน้องปีสมดายเดโจนึงสมดายกติประมันดับบุรีฮอนแซนได้คิมออกกุนในตักจัดได้กอดบานช่วยดาวเชียร์ปรอดตั้งอันนี้ได้รู้ในที่นี้ខ្ញុំជាអ្នកណាខ្ញុំគឺជាមនុស្សប្រុសម្នាក់ដែលតែងតែធ្វើឲ្យមនុស្សស្រីជាច្រើនអ្នកទន្ទឹងរង់ចាំខ្ញុំម្ដាយរបស់ខ្ញុំគាត់តែងតែរំពឹងថាកូនប្រុសរបស់គាត់នឹងទៅលេងគាត់ភារយាខ្ញុំនាងតែងតែសម្លឹងមើលរូបថតរបស់ខ្ញុំដោយក្តីនឹករលឹកនៅមានមនុស្សម្នាក់ទៀតនោះគឺកូនស្រីរបស់ខ្ញុំកូនស្រីរបស់ខ្ញុំនាងតាំងតែទន្ទឹងរង់ចាំពាក្យសន្យារបស់ខ្ញុំប៉ុន្តែខ្ញុំតែងតែបានធ្វើឲ្យមើលខកចិត្តជាច្រើនលើក
ខកសន្យាជាច្រើនដងគ្រប់យ៉ាងព្រោះកតាបកិដ្ឋបេសកកម្មជាចាំបាច់ដើម្បីសន្តិសុខសង្គមនិងមាតុភូមិតស៊ូពុះពៀរព្យាយាមខ្ញុំមិនអាចរៀបថយឡើយពួកយើងមិនអាចរៀបថយគ្រប់ដង្ហើមចេញចូលចេញពីបេះដូងពិតការលំបាកឧបសគ្គគ្រោះថ្នាក់ពេលខ្លះមួយជំហានស្លាប់មួយជំហានរស់ត្រូវតែប្រឈមមុខវឹកហាត់តម្រង់គោលដៅស្មារតីហានខ្លាដីសុខរបស់ខ្ញុំគឺប្រទេសជាតិរបស់ខ្ញុំមានសុខសន្តិភាពThank you.
ក្តីសុខរបស់ខ្ញុំគឺប្រជាជនមានស្នាមញញឹមពួកយើងជួយគ្នាទៅវិញទៅមកពុះពៀដោយសាមគ្គីភាពឯកភាពមិត្តភាពភាតរភាពក្រោមចក្ខុវិស័យតែមួយខ្ញុំត្រូវតែលះបង់ខ្ញុំក៏លះបង់ហើយនៅពេលនេះគ្រួសាររបស់ខ្ញុំក៏កំពុងតែមានក្តីសុខហើយនឹងមានស្នាមញញឹមខ្ញុំមានមោទនភាពចំពោះការលះបង់របស់កូនប្រុសខ្ញុំចំពោះសង្គមជាតិសេចក្តីសុខដែលមានគាត់ជាស្វាមីរបស់ខ្ញុំអាឡូបងអាឡូប៉ាអាឡូកូនមកយាយប៉ាញ៉ាំបាយហើយនៅហើយកូនចាប៉ាខំធ្វើការណាបងនិយាយនឹងអូនធ្វើសុខចាំបងណាប៉ាជាអាយដលរបស់ខ្ញុំខ្ញុំជាអ្នកកំចាត់អំពើអាក្រក់ខ្ញុំជាអ្នកបំរើការពារអ្នកគ្រប់គ្នាខ្ញុំគឺកងរាជអាវុធហត្ថ